សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Itovam អូខេអញ្ចឹងក្នុងវីដេអូមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នានៅរបៀបយកថប់នៅក្រៅប្រទេសដែលអ្នកទាំងអស់គ្នាចង់បានដូចជាហ្វីលីពីនឥណ្ឌូនេស៊ីឬក៏ប្រេស៊ីលជាដើមសម្រាប់ខ្ញុំយកអ្នកគាត់ចង់បានថប់នៅក្រៅប្រទេសហ្នឹង complete ទស្សនាវីដេអូខ្ញុំតាំងពីដើមដល់ចប់គឺគ្នាយើងនឹងអាចធ្វើការផ្លាស់ប្ដូរ location ប្រទេសកម្ពុជាយើងទេខ្ញុំអត់តបបានធ្វើការដោទេគ្នាយើងអញ្ចឹងសម្រាប់account នេះគឺlocation វានៅប្រទេសកម្ពុជាគឺខ្ញុំអត់តបបានធ្វើការផ្លាស់ប្ដូរទេតោះអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរគឺនៅទាំងអស់គ្នាត្រូវចូលទៅកាន់ Play Store ចំពោះ iPhone វិញគឺខ្ញុំមិនអាចធ្វើប្រាំអ្នកទាំងអស់គ្នាបានទេដោយសារតែខ្ញុំអត់មានទូរស័ព្ទ iPhone ប្រើអ្នកទាំងអស់គ្នាអញ្ចឹងអធិស្ឋានផងហ្នឹងឯងចំពោះវីដេអូនេះប្រភេទ Android គឺអាចធ្វើបានទាំងអស់តែម្ដង អញ្ចឹងយើងធ្វើការចូលទៅកាន់កម្មវិធី Play Store ដើម្បីដោនឡូតនៅកម្មវិធីមួយដែលមានឈ្មោះថា Fact GPS គឺយើងចូលមកកាន់ Play Store មករួចហើយយើងចូលទៅ search ពាក្យថា Fact GPS នេះហើយយើងធ្វើការ search មកដែលកម្មវិធីហ្នឹងគឺវានៅខាងលើគេតែម្ដង Fact GPS Location បើសិនជាគ្នាយើងណៃគាត់មិនទាន់បានធ្វើការ install ទេត្រូវធ្វើការinstall វាឲ្យពេញសិនអញ្ចឹងបន្ទាប់ពីយើងធ្វើការinstall វាពេញហើយអ្នកទាំងអស់គ្នាកុំតាន់អាល់បើជាមួយនឹងកម្មវិធីមួយហ្នឹងគឺយើងត្រូវចូលទៅកាន់ setting នៅក្នុងទូរស័ព្ទដៃរបស់យើងសិននេះគឺ setting ហើយយើងត្រូវចូលទៅកាន់ developer option ក៏ប៉ុន្តែ developer option ហ្នឹងគឺយើងត្រូវធ្វើការបើកវាសិនចំពោះគ្នាយើងណៃគាត់អត់តាន់បានធ្វើការបើកជាមួយនឹង developer ហ្នឹងហើយកន្លែងបើកវាហ្នឹងគឺយើងត្រូវចូលមកពាក្យថា ហើយកន្លែងសូហ្វវែរអ៊ីនហ្វមេសិននេះកន្លែងសូហ្វវែរអ៊ីនហ្វមេសិនយើងចូលមកកន្លែងហ្នឹងមកបន្ទាប់មកទៀតយើងត្រូវចុចពាក្យថា build number អូខេអញ្ចឹងគ្នាយើងពេលដែលចូលមកកន្លែង build number ហ្នឹងហើយគឺយើងត្រូវចុចវាបំពេញដងគឺចុចកន្លែង build number ហ្នឹងចុចឲ្យជាប់បំពេញដងទៅដល់អ្នកគ្នាចុចវាចាក់ 1 2 3 4 5 6 7គឺយើងចុចឲ្យបំពេញដងទៅគឺវានឹង load developer ហ្នឹងចេញទៅក្រៅ setting របស់យើងមួយទៀតហើយឥឡូវយើងថយវាទៅវិញទៅ ហើយយើងអូសវាឡើងលើបន្តិចនឹងឃើញតែនេះគឺចំពោះតែប្រភេទ Samsung ទេដែលវាឃើញ developer ណាខាងក្រៅបែបនេះបើសិនជាប្រភេទ ឲ្យតែជាប្រភេទ Android គឺមានទាំងអស់តែម្ដងនៅទាំងអស់គ្នាគឺមិនមែនថាទូរស័ព្ទមានតែ Samsung ហើយ Apple Vivo អីគឺវាអត់មានទេហ្នឹងគឺអ្នកទាំងអស់គ្នាយល់ច្រឡំហើយគឺឲ្យតែប្រភេទ Android គឺវាមានទាំងអស់អញ្ចឹងគ្នាយើងត្រូវធ្វើការស្វែងរកដោយខ្ញុំប្រាប់ទៅបើសិនជាយើងធ្វើការបើក developer ហើយយើងអូសវាឡើងលើមកហ្នឹងហើយអញ្ចឹងយើងអូសវារកមកនៅកន្លែងពាក្យថា select location app នៅកន្លែងនេះគឺខ្ញុំយើងត្រូវចុចលើវាមកអូខេសូរីខ្ញុំច្រឡំអញ្ចឹងយើងត្រូវចុចលើវាហើយនៅកន្លែងហ្នឹងគឺវាមានកម្មវិធី Fact GPS ដើម្បីឲ្យយើងធ្វើការselectជាមួយនឹងកម្មវិធីហ្នឹងដើម្បីធ្វើការfake location ហ្នឹងអញ្ចឹងបើសិនជាគ្នាយើងដាក់ not sync គឺវាអត់មានកម្មវិធីហ្នឹងចូលទេអញ្ចឹងយើងត្រូវចុចទៅលើវាហើយជ្រើសរើសជាមួយនឹងកម្មវិធី Fact GPS ហ្នឹងហើយអញ្ចឹងយើងដាក់ប៉ុណ្ណឹងមកហើយយើងថយទៅវិញអ្នកទាំងអស់គ្នាចូលមកបើកជាមួយនឹងកម្មវិធី Fact GPS នៅក្នុងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាអញ្ចឹង location ដែលខ្ញុំកំពុងតែនៅនេះគឺនៅក្នុងប្រទេសហ្វីលីពីនចំពោះគ្នាយើងណៃគាត់ចង់បាន location នៅសៀងហៃតៃវ៉ាន់ឬក៏ឥណ្ឌូនេស៊ីអីគឺតាមចិត្តរបស់គ្នាយើងណៃគាត់ចង់បានថប់នៅតាមបណ្ដាប្រទេសអស់ហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំចូលទៅតៃវ៉ាន់នេះ រួចហើយយើងចុចអាកន្លែងនេះអាកន្លែងដូចគេឲ្យយើងផ្លេវីដេអូនៅទាំងអស់គ្នានៅខាងក្រោមហ្នឹងពណ៌ខៀវហើយមានសញ្ញាផ្លេនៅពណ៌សនៅខាងក្នុងហ្នឹងគឺយើងចុចមកយើងចុចប៉ុណ្ណឹងមកគឺវានឹងឡូតចេញមកក្រៅវិញអញ្ចឹងយើងចូលមកកាន់ location ឥឡូវយើងចូលទៅកាន់ហ្គេមមបាលលីជែនទៅយើងមិនទាន់បិទវាទេគឺយើងត្រូវចូលទៅកាន់ហ្គេមមបាលលីជែនហើយធ្វើការដាក់ location ថ្មីសិនចាំយើងចូលមកបិទជាមួយនឹងកម្មវិធី Fact GPS ហ្នឹងយើងចូលមកកាន់មបាលលីជែនរួចហើយយើងត្រូវចូលពាក្យថាលានដបតនៅខាងក្រោមរួចហើយយើងត្រូវចុចពាក្យ Street អញ្ចឹងដើម្បីធ្វើការឆេញ location ហ្នឹងគឺយើងត្រូវចូលមកកាន់កូនសោនេះកន្លែង setting ហ្នឹងគឺយើងត្រូវចូលមកត្រង់កន្លែងហ្នឹង ឥឡូវខ្ញុំធ្វើការចុចឲ្យអ្នកទាំងអស់គ្នាបានទស្សនាហើយយើងចុចហើយយើងត្រូវចុចពាក្យអូខេម្ដងទៀតដើម្បីយល់ព្រម
នេះអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះគឺវាកំពុងតែធ្វើការចាប់រ៉ាដានៅឆៃណាគឺតៃវ៉ាន់អ្នកទាំងអស់គ្នាឃើញណាគេឲ្យយើងធ្វើការចុច OK ម្ដងទៀតទៅដើម្បីធ្វើការឆេញ location អញ្ចឹងឥឡូវនេះគឺ location នៅក្នុង Game Mobile Legends របស់ខ្ញុំហ្នឹងគឺខ្ញុំដាក់នៅតៃវ៉ាន់ដើម្បីធ្វើការលេងយកថមហ្នឹងគឺគ្នាយើងគ្រាន់តែយក Hero ណាមួយដែលគ្នាយើងគាត់ចូលចិត្តលេងណាលក្ខណៈថាយើងចង់បានថប់ជាមួយ Hero Chu អញ្ចឹងគ្នាយើងយកឈូលេងឲ្យបានច្រើនវគ្គទៅនៅក្នុងវគ្គរែងគឺយើងនឹងបានថប់ហើយយើងលេងឲ្យច្រើនទៅអ្នកទាំងអស់គ្នាដើម្បីធ្វើការបានថប់ហ្នឹងហើយអញ្ចឹងឥឡូវនេះគឺវាលោតឈ្មោះអ្នកដែលមានថប់ហើយអញ្ចឹងនេះគឺជាអសរចិនខ្ញុំមកដឹងថានៅក្នុងតំបន់ណាទេសម្រាប់តៃវ៉ាន់ហ្នឹងគឺឆៃណានៅក្នុងតៃវ៉ាន់ហើយស្អីគេទៀតទេអ្នកទាំងអស់គ្នាវាសារតែវាចិនអញ្ចឹងណាខ្ញុំចេះតែដាក់ឲ្យអ្នកទាំងអស់គ្នាបានទស្សនាទេអញ្ចឹងយើងចូលមកកន្លែង Top 10មកគឺជា Top ប្រចាំប្រទេសតែម្ដងនេះគឺប្រទេសឆៃណាសម្រាប់គ្នាយើងគាត់ចង់បាន Top នៅក្រៅប្រទេសដូចអញ្ចឹងគឺគ្នាយើងអាចធ្វើការ Fake នៅ GPS ដូចខ្ញុំប្រាប់ទៅគឺនឹងធ្វើបាន 100% តែម្ដងហ្នឹងហើយក៏ប៉ុន្តែសោកស្ដាយផងចំពោះ iPhone ដែលគាត់ធ្វើតាមវីដេអូខ្ញុំអត់បានពីព្រោះអី setting iPhone ហើយនឹង Android នេះគឺវាលក្ខណៈខុសគ្នាអញ្ចឹងខ្ញុំមិនអាចប្រាប់នៅក្នុង Android ឲ្យគ្នាយើងទៅធ្វើនៅក្នុង iPhone បានទេហ្នឹងហើយអធិស្ឋានផងហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងធ្វើការដាក់ location នៅក្រៅប្រទេសរួចហើយអ្នកទាំងអស់គ្នាត្រូវចូលទៅបិទជាមួយនឹងកម្មវិធីហ្នឹងវិញគឺកម្មវិធី Fake GPS យើងធ្វើការបិទមកនេះកន្លែងវាមានសញ្ញាស្មើហើយមានសញ្ញាពណ៌ប្រផេះនៅជារង្វង់ហ្នឹងគឺគ្នាយើងចុចបិទមកគឺយើងបិទរួចរាល់ហើយ GPS ហ្នឹងគឺយើងឈប់ប្រើហើយអ្នកទាំងអស់គ្នាអូខេហើយវីដេអូនេះគឺខ្ញុំអត់មានអីច្រើនទេអ្នកទាំងអស់គ្នាខ្ញុំគ្រាន់តែមកប្រាប់អ្នកទាំងអស់គ្នាប៉ុណ្ណឹងអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតបាយបាយ